ខ្ញុំធ្វើគឺខ្ញុំហូបព្រៃជាមួយបាយបាទបាទនេះព្រៃបាទហើយចាប់ដើមធ្វើមកបាទមកគូហ្នឹងអឺមិនមិនបាទសូមគោរពបងប្អូនបាទយកនេះមកចាប់រៃបងប្អូនបាទទស្សនាទាំងអស់គ្នាបាទនេះសូបាទមានអត់ទេនេះខ្ញុំនឹងមើលខ្លួនណាចាំមើលរមុខទីនេះអត់កាប់ដាក់កន្ទីបងប្អូនមកតំដាក់កន្ទីបាទរៃបងប្អូនបាទរៃបាទតំដាក់កន្ទីបងប្អូនបាទបាទកពោណាបងប្អូនអើយមកយក2គីឡូ1គីឡូនេះនេះបាទរងតាប់ដល់ស្លាប់អូនេះរុយតាប់ដល់កន្ទីស្ពោះបានមកកដង3លីត្រអាបងប្អូនបាទមកចាប់រីមកបាទបាំងកន្លះធុងពេត្រូបាទនេះត្រីបាទរីរងនឹងដាក់ទឹកឲ្យវាមកពីខ្មៅទឹកបាទពួកមកយកមកដល់យើងស្រុះវាបាទស្រុះវាឲ្យស្អិនបាទអូវចេញប៉ោងបាទបាទនេះសត្វរីបងប្អូនបាទយើងដាក់ស្រុះវាមកឲ្យវាប៉ោងបាទយើងយកមកដល់ស្រុះសិនបាទយកទៅលីងបាទអរ៉ៃចាំយកដាក់ខ្លាញ់បងប្អូនបាទដាក់អោដាក់បាននេះបាទដាក់ប៉ុណ្ណឹងមកបានហើយបាទឲ្យដៅចាំយើងដាក់ខ្លាញ់រៃអត់ទៅអរ៉ៃបាទបងប្អូនបាទចាំយើងដៅហើយចាំយើងចាប់ដាក់ដាក់រៃអត់នេះរៃដាក់មកនេះបានដាក់ចាក់ដាល់ទៅចាក់ដាល់បាទចាប់ពុំនេះវ៉ាបាទយើងជិះអត់ដល់បងប្អូនបាទចឹងចាំដាក់លក្ខខណ្ឌលក្ខខណ្ឌឲ្យស្ងួយបានបានបានរីងអានបងប្អូនបាទយើងជួបដាក់ពាក់ដាក់នឹងចាំដាច់មកបាទយកទៅប្រាក់ជាមួយដុតឌីទៅមុតនៅតំណងហ្នឹងមកខាងមកទៅនេះអ
បាត់ទៅបាត់ទៅអាយយកគោទៅមកឲ្យវាជិះរឹកចិត្តអានេះថាសតរៃបងប្អូនរៃបាទអញ្ចឹងបងប្អូនមកទស្សនាអស់គ្នាបាទទៅចិត្តដល់ខ្ញុំចាប់ដើមហូបហើយបាទពីខ្ញុំហូបប្រៃជាមួយបាយបាទបាទនេះរៃបាទហើយចាប់ដើមចូលមកបាទខ្ញុំគូហឺម៉ាញ់ម៉ាញ់Bye-bye.